Cambodian Idol រដូវកាលទី5នាំមកជូនផ្ដាច់មុខដោយរាបៀគ្រុតគ្រុតឡៃឫសជ្ជៈបើកម្លាំងគ្រុតឫសជ្ជៈកៃឡា V Active ស្ពតខ្លាំងមែនតើដែលខ្ញុំអាចបង្ហាញខ្លួននៅក្នុងកម្មវិធីលំដាប់ពិភពលោកបែបនេះសង្ឃឹមថាបងបងគណៈកម្មការនឹងសប្បាយជាមួយខ្ញុំបងប្អូនទាំងអស់នឹងសប្បាយជាមួយខ្ញុំដូចគ្នាSong sa khnyom pho khnyom te ao nil khno ha trong na tai ma dong rup nieng khnyom la hey ho moi ba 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 khnai re yu nang no aiก็ครอยุ่มเล่ยุ่มเตอร้องของยุ่มนี้ฮ่ายุ่มนี้ยุ่มนี้พี่แสงนำยุ่มนี้สบายยังนาคือสองสาบยุ่มพอមិនដែរមិនដែរវ៉ាវអូអូវ៉ៃចកាអរគុណច្រើនមិនជាបន្តធម្មតាភឺសវលចនោះហ្មងហ៎ភឺសវលចនោះចាហើយទូតតែខ្លួនមិនដែរញាក់អាកន្លែងអាកន្លែងកញ្ចក់បែលអែបើបលសុំដល់ទៅកន្លែងម៉ាញ់អីគេបងអានឹងសំនៀងអីផ្សេងបងឲ្យសំនៀងអីផ្សេងមែនទេចាអាកន្លែងនិយាយអាសលេង rock អាកន្លែងម៉ាញ់សំលេងកាចយំនេះសបាយ៉ាងណា
ស់ខ្លួនមែនសលេងញាក់សាច់បាទហើយចុះឡាយសូយើងអាចទ្រាំបានប្រមាណសប្តាហ៍ដែរត្រូវតែទ្រាំបានទាំងអស់ដល់វាដាច់ព្រាត់អូអត់មានទៅជ្រៀងជ្រៀងឲ្យរកអុកស៊ីហ្សែនអីទេអត់អីទេបងស៊ូមកស៊ូស៊ូឲ្យខ្លាំងខ្លាំងបងហើយចុះមកគាត់ទៅដល់វាឡាយសូបងប្អូនគ្រប់ត្រអត់គ្រប់ត្រអស់កម្លាំងចិត្តគាត់អត់សូមសលេងមួយCambodian Idol រត់នៅការទី5នាំមកជូនផ្ដាច់មុខដោយប្រាបៀគ្រុតគ្រុតឡៃឬសេចក្ដីបើកម្លាំងគ្រុតឬសេចក្ដីកៃឡា V Active